ក្រសួងការពារជាតិកំពុងតាមចាប់ខ្លួនអ្នកផលិតវីដេអូឃ្លីបជាភាសាចិនថាមានការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចធិបតីហ៊ុនម៉ាណែតនិងសម្ដេចដៃជូអ្នកនាំពាក្យក្រសួងការពារជាតិនៅថ្ងៃទី22ខែសីហានេះបានប្រកាសបដិសេធឆ្លើយតបទៅនឹងការផ្សាយវីដេអូឃ្លីបជាភាសាចិនមួយដោយអះអាងថាសម្ដេចវិជ័យសេនាទាបាញ់និងនាយឧត្តមសេនីយ៍ទាសីហារដ្ឋមន្ត្រីក្រសួងការពារជាតិបានធ្វើរដ្ឋប្រហារនិងចាប់ខ្លួនសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងសម្ដេចដៃជូហ៊ុនសែនការបង្ហោះនេះជាអំពើញុះញង់អុជអាលគ្មានការពិតរបស់ក្រុមប្រឆាំងដែលតែងតែញុះញង់រកគ្រប់វិធីដើម្បីចង់ផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ឥឡូវក្រសួងការពារជាតិកំពុងចាត់វិធានការតាមផ្លូវច្បាប់មិនអនុគ្រោះឡើយសមាជិកជំនាញកំពុងអនុវត្តកាតព្វកិច្ចនេះជាបន្ទាន់ដើម្បីស្វែងរកចាប់ខ្លួនអ្នកបង្កើតវីដេអូคล้ายๆខាងលើនេះស្របពេលជាមួយគ្នានេះដែរសម្ដេចកលាហុំសខេងនិងអាយដាមសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏មានក្រុមជំនាញអាមឹកក្នុងបណ្ដាញសង្គមបង្ហោះថាមានកងកម្លាំងឡោមព័ទ្ធគេហដ្ឋានរបស់អាយដាមដែរតែអាយដាមសសុខាបានចេញបដិសេធរួចហើយដែរ